ទោះស្វាកុមការផ្សាយផ្ទាល់របស់យើងជាបន្តទៀតហើយវគ្គនេះគឺយើងអាចថាជាវគ្គបំពិសេសបន្តិចបាទដោយសារតែយើងមានកិច្ចពិភាក្សាពិសេសមួយបាទជាមួយលោកប្រាក់សំផោះដែលជាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិបាទរបស់ទូតទូស៊ីអិនស៊ីហើយជារៀងរាល់ថ្ងៃច័ន្ទបាទយើងនឹងមានកិច្ចពិភាក្សាជាមួយលោកនៅព្រឹត្តិការណ៍ផ្សេងផ្សេងដែលកើតមានឡើងនៅជុំវិញពិភពលោកហើយនៅព្រឹកនេះគឺយើងផ្ដោតទៅលើប្រធានបទបាទក្រៅអំពីការស្វែងរកវាក់សាំងតើពិភពលោក បាទនឹងបន្តធ្វើអ வை ទៀតបាទឥឡូវយើងទៅជួបជាមួយលោកប្រាក់សំពោះដូចតទៅបាទជៀបសួរបាទជៀបសួរណាស់បាទអរគុណលោកបាទបានចូលរួមនៃគណៈកម្មាធិការព័ត៌មានពិព្រឹកវគ្គមួយព្រោះថាអាចថាព្រឹកបន្តិចពិបាកលោកប៉ុន្តែយ៉ាងណាប្រតែគឺថាឃើញលោកប្រាក់សំពោះនៅតែព្យាយាមចូលរួមគណៈកម្មាធិការរបស់យើងនៅថ្ងៃនេះឥឡូវយើងងាកមកពាក់ព័ន្ធទៅនឹងប្រធានបដរបស់យើងបាទយើងដឹងស្រាប់ហើយថាបច្ចុប្បន្ននេះជំងឺ Covid-19 កំពុងតែរីករាលដាលនៅលើពិភពលោក នៅតែបន្តខ្លាំងនៅឡោយទេហើយតួលេខនេះគឺថាចេះតែបន្តកើនឡើងហើយការដរកឆ្នាំក៏មិនទាន់ឃើញដែរអញ្ចឹងចង់ដឹងថាក្រៅអំពីការរវ័តសាំងហ្នឹងតើប្រទេសនានាបានធ្វើអ្វីទៀតដែរទៅលើបញ្ហា Covid-19 នេះបាទបាទអរគុណបាទអរគុណប៊ុនធីនេះគឺជាសំណួរមួយសំខាន់ដែលនិយាយរួមអ្នកតាមដាននៅក្នុងព្រឹត្តិការណ៍នេះតែងតែគិតថាតើ ក្រៅពីវគ្គសាំងព្រោះការរវគ្គសាំងនិយាយរឿងកិច្ចការវិទ្យាសាស្ត្រដែលបាននឹងកំពុងធ្វើហើយបើទោះបីជាមិនធានាប្រកាសក៏ដោយជាប្រើប្រាស់ជាផ្លូវការក៏ដោយចុះប៉ុន្តែប្រទេសមួយចំនួនទាំងប្រទេសអភិវឌ្ឍន៍បាទមួយចំនួនក៏បានលើកឡើងថាខ្លួនបាននឹងកំពុងសាកល្បង អ៊ីចឹងមិនទាន់អង្គការសុខភាពពិភពលោកមិនទាន់ប្រកាសទទួលស្គាល់ក្នុងបជាជាណាមួយទេមកទល់នឹងម៉ោងនេះប៉ុន្តែទបីយ៉ាងណាក៏ដោយចុះយើងសង្ឃឹមថាมันយូរទេនឹងអាចស្រាយចម្ងល់រឿងបាត់សាំងនេះដោយឡែកក្រៅពីវិស្វកម្មឆ្លៃតតទៅនឹងសំណួររបស់ប៊ុនធីមាញ់លើកឡើងថាតើក្រៅពីការជួយរករផ្នែកវិទ្យាសាស្ត្រពិសេសឬវិសាណូវិជានឹងតើតើត្រឡប់មករឿងមួយច្រងទៀតគេធ្វើអី មកក្រុងទីក្រុងនោះបាទទូតទទួលស្គាល់ជនជាទីមេត្រីគឺនៅទីក្រុងព្រូសែលរបស់ប្រទេសបែលហ្សិកឯណោះដែលជាកន្លែងការិយាល័យកណ្ដាលរបស់សហគមន៍អឺរ៉ុបគឺគណៈកម្មការអឺរ៉ុបនឹង មានការបើកកិច្ចពិភាក្សាមួយខាងពីចុងសាបតាកន្លងទៅបាទមិនស្ម្លងមួយថ្ងៃមិនស្ម្លាញ់បាទខាងចុងសាបតាអញ្ចឹងជាជ័យនោះគឺយើងសង្កេតមើលឃើញថាបុគ្គលជាតិមួយចំនួនហ្នឹងມັນក្រោមពី40បុគ្គលជាតិទេចូលរួមនៅក្នុងការបរិច្ចាស្បៀងតាមអីស្បៀងនេះខ្ញុំចង់និយាយថារឿងថវិកាដើម្បីជួយជួយធ្វើអីជួយទីមួយក្នុងការធ្វើតេស្តដើម្បីស្វាស្ម័យរោគបាសាំងហើយទី2ជួយដល់បុគ្គលជាតិដែលរងគ្រោះបំផុត ហើយទី3ជួយដល់សហគមន៍ទាំងຫຼາຍដែលគេផាត់ចោលមានន័យថាសហគមន៍ខ្លះມັນត្រូវបានគេយកចិត្តដណ្ដប់ថានេះគឺមើលរំលងបាទអញ្ចឹងយើងឃើញការសន្យាជួយរហូតមកទល់នឹងម៉ោងនេះប្រហែលជាបាន6កាត់សន្យា9000លានដុល្លារអាមេរិកហើយបាទបាទច្រើនបាទក្នុងនោះគឺមានសហរដ្ឋអាមេរិកនឹងបាទសន្យាជួយ47545លាន បាទគណអាមេរិកគេកិច្ចសន្យាទៅណាបាទហើយមួយទៀតសហគមន៍អរ៉ុបហ្នឹងតាមវិញ្ញត្តិគីមតិយោគសហគមន៍អរ៉ុបគេសន្យាជួយប្រមាណជា4កណ្ដោតសញ្ញា5បាទពាន់លៀនអឺរ៉ូបាទគេប្រកាសចឹងហើយក្នុងនោះមានកាណាដា300លៀនចឹងនៅប្រាក់កាណាដាចឹងនៅដែរស្មើប្រមាណ219លៀនប្រាក់អាមេរិកចឹងនៅហើយប្រទេសកាតា 10លៀនចឹងនៅបាទហើយក្នុងនោះមាន40ប្រជាជាតិដែលសន្យាបន្តអញ្ចឹងយើងចាំមើលថាតើ រឿងនេះជាសាច់ការប្រមូលបានប្រមាណឲ្យជែកលះព្រោះប្រទេសទាំងឡាយបាទដូចជាប្រធានាធិបតីបារាំងដូចជានាយករដ្ឋមន្ត្រីអង់គ្លេសពិសេសគឺអ៊ីតាលីអ៊ីតាលីដែលជាប្រជាជាតិដែលរងគ្រោះខ្លាំងបាទពី Covid-19 នេះក៏បន្តតាមសហគមន៍អឺរ៉ុបនឹងដែរបន្តថានឹងសង្ឃឹមថាថាវិការទាំងអស់បានរួមចំណៃជួយបាទក្នុងការទប់ស្កាត់ពីវីរុសមួយនេះបាទបាទអរគុណលោកសំពស់អំបញ្ញមិនអាចថាខ្ញុំស្ដាប់មិនតាន់ថាវិការ ដែលប្រមូលបានទាំងនេះនេះគឺផ្ដល់ជូនសម្រាប់អង្គការសុខភាពពិភពលោកឬមួយក៏យ៉ាងមិនបាទអត់ទេចំណុចសំខាន់បាទជួយក្នុងសង្ខាអង្គការសុខភាពពិភពលោកដែរប៉ុន្តែគេផ្ដល់ទៅលើចំណុចសំខាន់3បើតាមសេចក្តីថ្លែងការណ៍ពីម្សិលមិញទី1គឺគេឲ្យធ្វើតេស្តបើនៃស្ថានភាពទាំងអស់ដើម្បីជំរុញឲ្យធ្វើតេស្តរយឲ្យបានឆាប់ ក្នុងការរបาะស័ងបាទហើយទី2ជួយដល់ពជាក្រីក្របំផុតបាននៃដល់ប្រទេសធម្មតាប្រទេសក្រីក្របំផុតគឺប្រទេសរងគ្រោះបំផុតហើយពីអីពីមេរុះនេះហើយមួយទៀតជួយដល់សហគមន៍នីកេផាត់ចោលមានន័យមានន័យថាសហគមន៍ខ្លះມັນត្រូវបានគឺមើលរំលងត្រូវគឺមើលរំលងមានអីដែរមិនឯន័យថាគេអាឡ័យខ្វល់រឿងទ្រុងទ្រីធំប៉ុន្តែផ្លែរឿងទូចទួយរឿងទូចទួយជារឿងធំបាទភ្លើងដែលឆេះផ្ទះមិនមែនភ្លើងប៉ាន់ផ្ទះទេគឺចែងអំពីសម្រាមបាទ បាទនេះនេះនេះជារឿងសំខាន់ដែលក្នុងរបាយការណ៍គេជំរុញថាធ្វើម៉េចចំណុចសំខាន់3ផ្នែកដែលនៅក្នុងថវិកាប្រមាណជា6កណ្ដោសញ្ញា9000លានដុល្លារដែលគេសัญญានោះបាទបាទក៏ប៉ុន្តែយើងចាប់អារម្មណ៍ឃើញថាសហរដ្ឋអាមេរិកដូចជាប្រកាសដកខ្លួនចេញពីសមាជិកអង្គការសុខភាពពិភពលោកហើយ បាទសហរដ្ឋអាមេរិកជារឿងដៃតឡៃមើលទៀតដែលខ្លួនមានបញ្ហាហ្មងសុខចិត្តទៅនឹងអង្គការសុខភាពពិភពលោកដែលនៅពីក្រោយឆាកជាច្រើនផ្សេងទៀតបាទតេតិនទៅនឹងជាមួយចិននេះវិញចឹងណាប៉ុន្តែមួយសិលមិញដែលជួបជជែកពីកម្រិតអន្តររដ្ឋាភិបាលនៅព្រូសែលនេះគឺសំខាន់គឺគេជំរុញរឿងបាក់សាំងឬឯផ្សេងទៅវិញបាទអរគុណលោកសំភោះឥឡូវសំណួរជីវបន្តទៀតមកដល់ម៉ោងនេះតើ ល <laughs> ោកល so, ោកយល់ឃើញថាតើការរីករាលដាលនៃជំងឺ Covid-19 នេះវាមានកម្រិតប៉ណ្ណាណាហើយបាទវាអត់ថយទេបាទមកទល់នឹងម៉ោងនេះគឺថាជាង10លានផ្លាយហើយដែលនេះក្នុងករណីដែលឆ្លងទេมันតន់គិតដល់អ្នកស្លាប់អ្នកស្លាប់លហើយក៏ហូតដល់ទៅ500,000ហើយបាទ500,000ក្នុងនោះបាទបើគាត់អាមេរិកវិញវា1,250,000បាទ បាទគាត់អាមេរិកអ្នកស្លាប់បាទបាទអញ្ចឹងយើងសង្កេតមើលឃើញថានេះជាទំហំមួយដែលហួសពីការត្រួតត្រារបស់ផែនដីហើយមានន័យថាកន្លងមកយើងសង្កេតមើលមហាអំណាចធំៗគឺថាជំងឺខ្លះគេត្រួតត្រាបានប៉ុនមួយទល់នេះ ត្រ kind of ួតត្រាចង់លេងបានហើយបាទដែលឈានដល់កម្រិតមួយដែលត្រៀមតៀការឯកភាពទៀមទាសាមគ្គីភាពជាច្រើនបន្តទៀតបាននៅខាងចុងខ្ញុំនឹងរំលឹកថាថាជំរុញអវ័យខ្លះបន្តទៀតដើម្បីឲ្យឲ្យបានស្រាយឆាប់ចំពោះបញ្ហានៅបាទហើយវាជាមេរៀនឲ្យខ្លះដែលបានរៀនផ្នែកដែរយើងនៅក្នុងសាធិវ័តទី21នេះបាទបាទអរគុណឥឡូវយើងងារ ទៅចាប់រងប្រទេសចិនវិញម្ដងដែលប្រទេសចិនគេចាត់ទុកថាជាកន្លែងដែលផ្ទុះនៅជំងឺ COVID-19 នេះមុនគេអញ្ចឹងមកទល់ពេលនេះតើការគ្រប់គ្រងស្ថានភាពជំងឺ COVID នៅប្រទេសចិនហ្នឹងយ៉ាងម៉េចដែរបាទអឺចិនមកទល់មੌនេះត្រឡប់ទៅទីក្រុងវូហានបន្តិចយើង slash ដេសាវូហានហើយត្រូវបានគេមើលឃើញនៅជាដើមបណាតចិននៅពីសํานាក់ក្រមលោកហានលិចបាទប៉ុន្តែចិនខ្លួនឯងថាមិនដើមជាដើមកណាតទេបាទយើង slash រឿងវូហានត្រឡប់មកទីក្រុងពេកកាំងវិញម្ដងដេសាតែមនុស្សផៃជាក្លាសលៀនអ្នកបាទត្រូវ បាននៃលោកបាននៃគេបិទມັນឲ្យធ្វើគូចោហើយក្នុងរង្វង់ចម្ងាយជុំវិញទីក្រុងពីខាងប្រមាណជាង50គីឡូម៉ែត្របាទការពីមិនស្អល់មិនបាទការដាក់ដាក់យ៉ាងម៉េចបាទទីមួយដោយសារតែគេរកឃើញនៅការផ្ទាស់ឡើងសាជាថ្មីម្ដងទៀតមានន័យថាវាឡើងចុះឡើងចុះដោយជិះពពុះនៃសប៊ូនៅពេលដែលកន្លែងដែលគត់មុតអញ្ចឹងវិញថយបាទកន្លែងណាមិនសើគត់មុតដែលមានគេហៅថាឆ្លងពីខាងក្រៅបានណីនាំជួយពីក្រៅទៀត ដែលធ្វើឲ្យកើតឡើងវិញអញ្ចឹងមានន័យថាឡើងចុះឡើងចុះมันកំណត់បានទេហើយមកទល់នឹងមកនេះมัน توان មានប្រទេសណាមួយអះអាងថាខ្លួនទប់ស្កាត់តែនឹងបានតែស្រង់ទៅឡើយហើយក៏มัน توان មានប្រភពណាមួយបញ្ជាក់ថាតារឿងរ៉ាវដ៏សោកសៅសម្រាប់ផ្នែកណីបញ្ចប់នៅពេលណានោះទេបាទដ៏រ៉ាប់ណាបាក់សាំងมัน توان រកឃើញនៅឡើយបាទនេះជារឿងសំខាន់បាទខ្ញុំសូមទាញចំណាប់អារម្មណ៍មកទីក្រុងពេកថាងសាជីថ្មេតមកនេះបាទទីក្រុងពេកកាំងនេះគឺការបដ ន uh, sua ៅទីនេះសាជាថ្មីបន្ត២14កានៃនៅក្នុងទីផ្សារមួយទៀតដែលគេសន្មត់ថាវាឆ្លងពីក្រៅបាទពីណាវិញមកប៉ុន្តែគេនៅតែស្វះស្វាយរកបន្តទៀតឥឡូវនេះគេយកអារូបព័មុនបတ်នៅវូហានឹងមកបတ်នៅទីនោះទៀតហើយបាទ150គីឡូជុំវិញនឹងគឺចាប់តែបတ်ទេរាយបាទបើមិនចាំបាច់ទេគេថាមួយថ្ងៃគឺសមាជិកគ្រួសារឲ្យចេញក្រៅតែម្ដងទេបាទចេញនេះគឺទីមួយទៅរក រថស្បៀងដែលចាំបាច់បានដីនឹងរថអាហារបម្រុងដែលចាំបាច់ទេបាទក្រៅពីនេះគឺมันអនុញ្ញាតទេបាទបន្តែថាបិទដោយនៅបូហានកាលពីដើមឆ្នាំនេះដែរបាទបាទអរគុណឥឡូវយើងនិយាយអំពីផលប៉ះពាល់វិញម្ដងបើមិនជាជំងឺ COVID-19 នេះនៅតែបន្តអូសបន្លាយរយៈពេលយូរវែង តើវានឹងផលប៉ះពល់វានឹងជាផលប៉ះពល់យ៉ាងមិនខ្លះបាទសម្រាប់ពិភពលោកបាទខ្ញុំសូមទាញចំណុច4ដែលយើងមើលឃើញផៃជាអាចព្រិមិតដែលតាមដានផៃជាលោកជ្រាបខ្លះហើយបាទក្នុងចំណុច4នេះទី1ដែលធ្វើឲ្យប៉ះពល់ដល់អន្តរពលអំណាចបាទអន្តរពលអំណាចនេះធំយើងសង្កេតមើលឃើញ មហាអំណាចនៅក្នុងលោកនេះទៅពេលដែលរឿងនេះកើតឡើងយើងឃើញធ្លាក់ដៃខ្លះនេះបើយើងជជែកអំពីប្រទេសធំៗយើងសង្កេតមើលឃើញធ្លាក់ធ្លាក់យ៉ាងម៉េចទីមួយដនសាតែអន្តរការនេះជាអន្តរការកម្ពុជាឯងទៅពេលកម្ពុជាឯងទៅពេល virus នេះកើតឡើងផ្ទុះទាំងមកធ្វើឲ្យខ្វល់រឿងខាងក្នុងផងខ្វល់ខាងក្រៅផងអញ្ចឹងយើងឃើញជឿងពីជ្រែងនឹងពីមកជ្រែងរឿងខាងក្រៅជ្រែងរឿងសុខគមារលភាព ជាបរៈខ្លួនឯងនៅខាងក្នុងនេះជារឿងមួយដែលធ្វើឲ្យដូចតួន ហើយមួយទៀតផ្ទៃក្នុងក៏មានបញ្ហាដែរយើងសង្កេតមើលឃើញការរិះគន់ពីទៅតាមមកជាក់ស្ដែងដោយអเมริกาទៅដែរដំណើរការនៃការបោះឆ្នោតកម្ពុជាតាមរំកិលទៅមុខទៅជានៅធ្វើឲ្យអតីតដែលគូប្រជែងថ្ងៃមុនក៏ងើបរើបឡើងមកវិញរហូតដល់អតីតប្រធាននាយតំរៃក៏មានការរិះគន់ពីចំណាត់ការរបស់លោកប្រធាននាយបច្ចុប្បន្នជានៅមិញនេះជារឿងមួយរឿងអំណាចចឹងចោះបាទដែលធ្វើឲ្យប៉ះពាល់នេះចេញពីអីចេញពីគូវីដនឹងមួយដែរបាទរឿងមួយទៀតបាទចំណុចទី2 បាទធងអស់តែម្ដងគេចាត់ទុកថាมันធ្លាប់កើតមាននៅលើផ្នែកនេះទេបាទកាលពីប្រហែលកាលជាងមួយទសវត្សមុននោះដោយកាលពីឆ្នាំ2008 2007ឬក៏1996ច្នេះនៅ2009ច្នេះអញ្ចឹងកាលនោះយើងចាត់ទុកថារឿងធំអញ្ចឹងបាទប៉ុនមួយទួលរឿងនេះសេតកិច្ចធំជានងទៅទៀតបាទគេចាត់ទុកថាជារឿងមួយអាសន្នមែនតើ រឿងឆ្នាំបាយគឺរឿងសេដ្ឋកិច្ចនឹងតែម្ដងបាទនេះចំណុចទី2ហើយចំណុចទី3គឺពាក់ព�តិនតឹងនឹងប្រព័ន្ធនយោបាយយើងសង្កេតមើលឃើញប្រព័ន្ធនយោបាយមិនមែនតែកម្រិតតំបន់ទេគឺកម្រិតទូទាំងសកលលោកតែម្ដងយើងមើលជ្រុងពោលមួយមួយគឺឃើញមានមិនមិនមិននឹងណោទេបាទនយោបាយនេះគឺយើងមើលចែកទាំងពីរទាំងនយោបាយក្នុងស្រុកទាំងនយោបាយអន្តរជាតិយើងឃើញ ស <đâm> ម <xảysta> <try> ្រាប <try> ់ធ្នាប់អន្តរជាតិក៏មានការប្រែប្រួលរបៀបតំណងយើងសង្កេតមើលឃើញថាก่อนជំងឺនេះផ្ទុះឡើងភ្លាមប្រទេសមួយមួយបាត់រៀងខ្លួនណាម៉ោះបាត់ពេលផ្ទះអាកាត់បាត់ទ្វារផ្ទះនេះគឺមានន័យច្រើនយ៉ាងបាត់ទីមួយដើម្បីទប់ស្កាត់ពីការរៀបត្បាតពីជំងឺនេះផងបាទហើយបាត់មួយទៀតការកាត់បន្ថយពីការតរិះណណដល់ពេលកាត់បន្ថយការតំណងការជួបជុំយើងសង្កេតមើលសូម្បីតែប្រជុំអាស៊ាននឹងដោយសារតែវិរុសនេះជួបអត់បានជួបតាមរយៈ អាវីតូខន ფერ ិនជួបតាមរយៈអនឡាញចឹងណាប៉ប៉ុន្តែប៉ុន្តែតបិញ្ញាក៏ដោយដោយអំណាចនិងបច្ចេកវិទ្យាដែលធ្វើឲ្យយើងនៅតែជួបប្រឆ័យគ្នាបានទោះតាមរូបភាពបែបអនឡាញក៏ចុះបាននេះជារឿងល្អមួយដល់តែរឿងមួយទៀតដែលជារឿងជ្រុងទី4គឺសង្គមយើងស្គេតមើលឃើញសង្គមមានការប្រែប្រួលច្រើនប្រែប្រួលមកដោយជារការប៉ះស្រាយគ្នានេះឥឡូវពីមុនយើងតែងរលាក់ដៃគ្នាមកចាំងដល់តែគឺយើង ជម្រាបសួរបាទអញ្ចឹងយើងយើងយើងបាននៃកំលៀតសวัสดิភាពអន្តរប្រគូលបាទកំលៀតសង្គមគឺយើងបានអាចនៃចិត្តគ្នាបានទេបាទយើងនេះចង់នៅចិត្តជ្រុលបាទតាមពិតក្នុងមួយម៉ែកន្លះទៅ2ម៉ែបាទ អញ្ចឹងអញ្ចឹងយើងសគែនមើលឃើញថាធ្វើឲ្យវប្បធម៌នៃការតំណតំណមានការប្រែប្រួលអញ្ចឹងការប្រែប្រួលនេះគឺចេញអំពីរឿងវីរុសដល់កាយសាហាវមួយនេះឯងបាទអរគុណដោយសារតើពេលវេលាយើងខោចដែរហើយជាសំណួរចុងក្រោយចង់ដឹងថាតើកូវីដនេះបាក់ក្រៅអំពីជាផលប៉ះពាល់តើវាបង្រៀនយើងយ៉ាងម៉េចដែរបាទបាទនេះជាសំណួរមួយប្រសាបាទមែនតែនបាទលោកប៊ុនធី ជំងឺនេះបង្រៀនមនុស្សក្នុងសតវត្សនេះទីមួយឲ្យគិតអំពីសុភាពប្រែប្រួលព្រោះធម្មតាអ្វីក៏ដោយមានការប្រែប្រួលទៅជាធម្មតាបាទមិនមិនមានអ្នកណារៀងរាបានទេយើងយើងសម័យមើលថាថាអ្នកណាមួយដែលនៅឃើញថាវីរុសដ៏កំណាយមួយនេះផ្ទុះឡើងនៅលើផែនដីវាអត់មានទេបាទបើសិនบ่មានគេទប់ស្កាត់បានមុនមិនចឹងដើសាតែអត់ដឹងថាមាននឹងអីបានជាពិភពលោកពិបាកក្នុងការស្រាយ រហូតមកទល់នឹងពេលនេះបាទហើយមួយទៀតបញ្ហាឲ្យមនុស្សចេះសាមគ្គីបាទមនុស្សកាលណាអត់មានសាមគ្គីគឺជាបัญหาឧបសគ្គធំជាក់ស្ដែងរឿង virus នេះជាក់ស្ដែងបាទ ប្រទេសណាក៏ដល់ចោះមិនអាចអបដៃបានទេបាទហើយមិនអាចក្រងតខ្លួនឲ្យបានទេបាទសំខាន់គឺត្រូវមើលជុំវិញយ៉ាងម៉េចហើយទៀមទាមានកិច្ចសហប្រតិបត្តិការយ៉ាងគត់បំផុតយ៉ាងម៉ត់ចត់ជាទីបំផុតបើអញ្ចឹងទេអាចអាចរួមគ្នាដោះស្រាយនៅបញ្ហាវិរុសនេះបានទេបាទមានតែជាចំណោទអញ្ចឹងយើងឃើញមានរៀនពីសំខាន់ទីមួយបរិញ្ញាបត្រមនុស្សសត្វវិទ្យា21ឲ្យដឹងថាភាពប្រែប្រួលនៃចរន្តពិភពលោក ដាក់ទៅមុខហើយបាទហើយចំណុចមួយទៀតត្រូវត្រៀមខ្លួនក្នុងការមិនមែនត្រៀមខ្លួនបច្ចេក័យនេះត្រៀមខ្លួនក្នុងការរួមគ្នាដើម្បីដោះស្រាយទៅធ្វើម៉េចឲ្យ បញ្ហានៅរកចប់បើមិនអញ្ចឹងទេនឹងអស់បលាយផលបាបផលកាននៅធួនធូតទៅធួនធូតទៅបាទបាទអរគុណណាស់ហើយដោយសារតែពេលវិយើងគ្ល័យតាមពុតទៅយើងមានសំណួរច្រើនទៀតសម្រាប់សួរតលោកតែម្ដងហើយយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយបន្តទៀតបាននៅតែច័ន្ទដល់ដែរអរគុណហើយសង្ឃឹមថាយើងនឹងមានកិច្ចនៅប្រតិបត្តិអីផ្សេងៗល្អទៀតក្នុងនេះសូមអរគុណសូមជម្រាបលាបាទបាទអរគុណបាទបាទបាទ